បាទឥឡូវបុកល្ហុងបានមកដល់លើគ្រែហើយបាទមានក្តាមប្រៃហើយមានប្រទេផងដែរបាទមានពោតមានណាំបចុកហើយបន្លែមានជីស្ពៃបុកគោទឹកអំពៅមួយកែវបាទនឹងជួយសាងអស់ហ្នឹងបងណាអាយយ៉ូបាទប្រទេបាទពោតក្តាមបាទមាននំបញ្ចុកបាទកំពុងតែហាវមិនទាន់បាយផងឥឡូវត្រូវមាននំបញ្ចុកអាយយ៉ូបាទរុយចាប់បុកលហុងរុយមករួមមកហូបមកញ៉ាំហូបបុកលហុងគាត់ឆ្ងាញ់បាទមានពោតទៀតមើលទៅតែឆ្ងាញ់មែនបាទមកហូបបុកលហុងមកว้าบ่าขายนี่ตึกដាក់ปัดๆจังหม่องกระดาวกระดาวคลั่งอ่ะบ่มีสัตว์โกដាក់ទៀតឆ្ងាញ់ប៉ុណ្ណានេះបាទខ្ញុំតាំងពីតូចមកប៉ុណ្ណេះចូលចិត្តដើរបើឲ្យនៅមួយកន្លែងចេះនៅទេបើឲ្យដើរហាងអត់ខ្ជិលបាទត្រូវជាមួយនឹងកិច្ចការ YouTube នោះតែហ្មងមកហាងពេញចិត្តនឹងកិច្ចការថតវីដេអូ YouTube នឹងខ្លាំងដូចថាខ្ញុំចូលចិត្តដើរបើឲ្យខ្ញុំនៅមួយកន្លែងនៅមិនបានទេបាទហើយអ្វីដែលខ្ញុំខ្ជិលបាទគឺលេងបៀហ្នឹងខ្ជិលតែហ្មងបាទដើរលេងស៊ីផឹកអត់ខ្ជិលទេបាទអូមានกระดาษទៀតបាទឆ្ងាញ់ហ្មងតែបើដូរជាប៉ាតេទៅជាសាច់គោវិញហ្មងបាទអូនឹងលេខ1ហ្មងហ
ថ្ងៃខ្ញុំជាប់មើលប្រពន្ធហឺកុំអីខ្ញុំដើរពេញប្រទេសខ្មែរតែម្ដងបាទគូចូលចិត្តដើរគាត់បុកបាទចូលជាតិល្អបងទុកសុតមកដប់ទៀតបងទឹកអំពៅទៅមកកៅបានឲ្យជិតស្កល់ចូលខ្លួនច្រើនពេកចូលមកល្មមរស់បានបាទបាននៅនេះលឺតាចាបយំទេកដោបយំគូស្រែកបាទគោខ្លះដេញជុលបងប្អូនមិនសមមិញប៊ីព្រៃវាឃើញយើងផ្លែកយើងកំពុងតែជិះជិះម៉ូតូគោ3សាក់ស្នែងគោធំធំទៀតណាហើយស្នែងវិញវាដេញជុលយើងបរោយបាទបើកម៉ូតូរត់បងជិះម៉ូតូណាគោទីហោរបស់យើងរត់ម៉ូតូព្រៃជុលយើងម៉ាំងតែមកតែមើលទៅបាទសំភិទុំរុយគឺត្រូវតែមករុំឯងក្តាមប្រៃបាទក្តាមប្រៃស្អុយត្រូវតែរុយមករុំខ្ញុំមកមកខាងនេះសិនអត់រុំខាងនោះអ
ដាក់មកទឹះមកកណាត់ល្មមហើយឆ្ងាញ់មកប៉តេបក្តាមប្រៃBoom.